ថ្ងៃនេះស៊ីវកិច្ចបូណាមានគ្រឿងខ្លែងតែមួយទេគឺជាគ្រឿងខ្លែងប្រមូលទិន្នន័យដែលបងប្អូនយើងគាត់បានផ្ញើ2-3ថ្ងៃមកហើយតែខ្ញុំមិនបាននិយាយព្រោះមិនមែនជារឿងចាំបាច់ប៉ុន្តែមានចំណុចមួយដែលយើងត្រូវលើកយកមកនិយាយចាំបាច់គឺគេហៅថាក្រមប្រឆាំងកាប់មុខឬក៏ក្រមប្រឆាំងជ្រុលនិយមណាអាលីសអ្វីទៅដែលគេហៅថាក្រមប្រឆាំងកាប់មុខឬក្រមប្រឆាំងជ្រុលនិយមពាក្យនេះគឺជាពាក្យដែលលៀបពណ៌ពោពេញដោយកំហឹងខ្ញុំសូមញែកឲ្យច្បាស់ហើយអ្វីដែលសន្តរានិយាយនេះគឺក្នុងលក្ខណៈវិជ្ជាសាស្ត្រគឹមហនតាញែកច្បាស់ហើយវិជ្ជាសាស្ត្របែងចែកឲ្យច្បាស់រវាងមហាជននិងគណៈបកប្រឆាំងណាហើយជាមកក្រានៅក្នុងលទ្ធិប្រជាធិបតេយ្យគណៈបកប្រឆាំងគឺជាមតិដែលមានឥទ្ធិពលនៅក្នុងរដ្ឋសភាតានិថាគណៈបកប្រឆាំងមិនមែនជានៃអវិជ្ជមានទេនៅប្រទេសអាមេរិកក៏មានប្រទេសបារាំងក៏មានប្រទេសណាក៏មានដែរឲ្យតែប្រទេសប្រជាធិបតេយ្យវាជាការប្រជែងកំណត់គ្នាដើម្បីទៅដឹកនាំប្រទេសឲ្យកាន់តែប្រសើរប្រទេសទី1ដែលចាត់ទុកអ្នកដែលមានគំនិតផ្ទុយពីខ្លួនថាជាក្រុមជ្រុលនិយមឬក៏ថាជាខ្មាំងក្នុងនាមអវិជ្ជមានគឺជាប្រទេសដែលមានមេដឹកនាំជាឃាតករណានិងផ្ដាច់ការខ្ញុំនិយាយនេះទฤษฎីទូទៅណាបើខ្ញុំនិយាយជាវិទ្យាសាស្ត្រមានន័យថាទฤษฎីទូទៅហើយបើកាលណាខ្ញុំនិយាយផណាសយស្រីនាងខ្ញុំមានភ័ស្តុតាងឧទាហរណ៍ខ្ញុំលើកអំពី2-3របបប៉ុលពតអពតវានឹងសម្លាប់ធីតាជួននរណាដែលមានគំនិតផ្ទុយពីវាដែលវាឲ្យឈ្មោះថាខ្មាំងគឺវាប្រើត្បូងចបអានេះណាទី2នៅប្រទេសកូរ៉េខាងជើងបច្ចុប្បន្នគឹមជុងអ៊ុនដាវីដាកឹមវានឹងសម្លាប់នរណាដែលមិនធ្វើតាមវាទោះបីជាអ្នកនោះល្អបរិសុទ្ធស្លូតត្រង់ក៏ដោយឬក៏អ្នកណាដែលណែមានគំនិតខុសអំពីទស្សនៈរបស់មេដឹកនាំវានឹងយកទៅសម្លាប់ចោលតែម្ដងមួយទៀតថ្មីថ្មីនេះអ្នកកសែត2រូបនៅរុស្ស៊ីត្រូវបានចាប់ខ្លួនដាក់គុកចោលពីបទជ្រុលនិយមបងប្អូនមានន័យអីគេស្ដាប់សូនតារាគឺជាចំណេះដឹងសកស្ងាត់ខ្ញុំអាន2-3ថ្ងៃយកមកនិយាយប្រាប់បងប្អូនមួយម៉ោងអានឹងមិនធម្មតានេះបងប្អូនយើងខ្លះគាត់ចាំស្ដាប់លោកគ្រូស្ដាប់មកដឹងទាំងអស់នេះចាំជីមីនីបាត់ដំបងវាសនាគូអេតមានណាដែលអត់ទេស្ដាប់ទៅលោកគ្រូស្ដាប់ទៅមើលតែវីដេអូលោកគ្រូមួយថ្ងៃគេហឹងគឺដឹងរឿងទាំងអស់ព្រឹត្តិការណ៍ពិភពលោកព្រឹត្តិការណ៍ជាតិអន្តរជាតិណាឬល្បិចកលរបស់ជនផ្ដាច់ការដែលនេះសពមានណាមានអារម្មណ៍យ៉ាងនេះដាវីកឹមឥឡូវខ្ញុំនិយាយរឿងនៅរុស្ស៊ីប្រើពាក្យដូចហ៊ុនសែនបេះបិទពូរ៉ាតាក់ស៊ីគឺគេចាប់សូហ្វីយ៉ាសែនអ្នកកសែត2រូប
ដោយគេចោទប្រកាន់ថាពាក់ព័ន្ធជាមួយនឹងគណៈបកជ្រុលនិយមគណៈបកនេះវ៉ាន់អេសអីនៅអាវានីដែលមេដឹកនាំស្លាក់នៅក្នុងគុកក្របីព្រៃអញ្ចឹងនៅប្រទេសរុស្ស៊ីគេចាប់ផ្ដើមគណៈបកប្រឆាំងជាសត្រូវឃើញទេនៅប្រទេសរុស្ស៊ីហើយនោះណាដែលគេមិនចូលចិត្តទោះជាអ្នកនឹងអត់មានតំណងជាទស្សនៈផ្ទាល់ខ្លួនមិនមែនជាសមាជិករបស់គណៈបកប្រឆាំងមិនគាត់តែជាមហាជនធម្មតាគឺគេយកទៅលៀបទៅភ្ជាប់ហើយកាត់ទោសជាមួយអានឹងខ្ញុំលើកឧទាហរណ៍ថា4ចុះឃើញទេ4ទេ3ទៅចុះអញ្ចឹងនៅប្រទេសរុស្ស៊ីបច្ចុប្បន្នតើដឹកនាំដោយប្រជាធិបតេយ្យឬមានដឹកនាំបដិការបដិការអ្នកណាមិនស្គាល់ទៅតែហ៊ុនសែនខ្លួនឯងដើមខោប្រឆាំងទៅនឹងបេសកកម្មនៅនេះសង្គ្រាមដែលរុស្ស៊ីធ្វើទៅអ៊ុយក្រែនខ្លួនឯងហ៊ុនសែនជាអ្នកប្រយុទ្ធផ្ដាំកម្រិតជាអ្នកចុះហត្ថលេខាទទួលស្គាល់ថារុស្ស៊ីជួយបដិការប៉ុន្តែឥឡូវប្រើពាក្យដោយរុស្ស៊ីចំណាកម្មកម្លាំងគឺរុស្ស៊ីបច្ចុប្បន្នគណៈបកប្រចាំប្រឆាំងណានរ៉ាហៀងជាសត្រូវជាខ្មាំងគឺត្រូវតែជាប់គុកដូចហ៊ុនសែនបេះបាក់ឥឡូវបើសិនជានៅក្នុងប្រទេសកម្ពុជារាល់ទស្សនៈដែលផ្ទុយពីខ្លួនត្រូវចាត់ទុកជាអវិជ្ជមានត្រូវកំទឹកត្រូវជាខ្មាំងអញ្ចឹងដូចដែលខ្ញុំលើកឡើងអញ្ចឹងនៅលើពិភពលោកយ៉ាងនេះមានតែប្រទេសដែលមានមេដឹកនាំជាឃាតកមួយគត់ដែលចាត់ទុកមតិផ្ទុយជាខ្មាំងខ្ញុំលើកឧទាហរណ៍អមាញ់មិញចឹងស្រុកអវិជ្ជដូចជាប៉ុលពតឃើញអ្នកដែលប៉ុលពតឃាតកដូចជាកឹមជុំពុនកឹមជុំពុនបាញ់តាំងពូបង្កើតខ្លួនឯងបាញ់ប្រកបេសុនចំការលើឃើញឃាតកឫស្សីឫស្សីសម្លាប់មនុស្សឃើញរាប់ពាន់អ្នកអ៊ុយក្រែនមួយថ្ងៃមួយថ្ងៃហូរឈាមផ្លោងក្រំដាក់ឃើញឃាតកឥឡូវយើងមើលនៅក្នុងប្រទេសប្រជាធិបតេយ្យមិនដែលមានអ្នកសារព័ត៌មានមិនដែលមានបកប្រឆាំងណាគឺជាជនជ្រុលនិយមមិនដែលមានគណៈបកប្រឆាំងណាគឺពួកអវិជ្ជមានឬក៏គេហៅថាកាត់មុខគេលៀបពណ៌ចោតដើម្បីកម្ចាត់អត់មានទាល់តែសោះនៅលើលោកនេះអត់មានទាល់តែសោះដែលប្រទេសហៅឈ្មោះខ្លួនថាប្រជាធិបតេយ្យលើកលែងតែរបបប៉ុលពតទេហៅខ្លួនថាប្រជាធិបតេយ្យបងប្អូនមានដឹងប៉ុលពតរបបឈ្មោះអីទេទីអត់ដឹងរបបប៉ុលពតឈ្មោះអីប៉ុលពតរបបឈ្មោះកម្ពុជាប្រជាធិបតេយ្យណាមិនមែនមានឈ្មោះមហានគរប្រជាធិបតេយ្យប្រទេសនឹងប្រជាធិបតេយ្យឬក៏ណាឈ្មោះណាបងប្អូនពាក្យសូនតារាមួយម៉ាត់មួយម៉ាត់បងប្អូនត្រូវតែយកទៅចាំអាហ្នឹងឧទាហរណ៍ដូចខ្ញុំនិយាយថាអាឃាតកដែលមានឈ្មោះថាសន្តិភាពមែនឬក៏មែនអាសន្តិភាពដែលវាមានឈ្មោះថាអាឃាតកអាហ្នឹងក៏និយាយឈ្មោះហ្នឹងមានពេលខ្លះឈ្មោះវាថាអាឃាតកប៉ុន្តែអានឹងជាអាចារ្យទេអត់ដែលសម្លាប់អត់ដែលសម្លាប់មនុស្សម្នាក់ទេចាំមិនក៏វាឃាតកឃាតកឈ្មោះវាទេវាមនុស្សល្អទេមួយទៀតឈ្មោះវាថាអាសន្តិភាពប៉ុន្តែវាជាឃាតកដែលសម្លាប់មនុស្សមិនសួរតែអានឹងសន្តិភាពថាសន្តិភាពនឹងឈ្មោះវាទេប៉ុន្តែវាគឺជាឃាតកដែលសម្លាប់មនុស្សដូចប្រជាធិបតេយ្យរបស់ប៉ុលពតណាចៅចិត្តចៅចិត្តយើងមិនថាឯងចុះប៉ុលពតមិនក៏វាហៅថាប្រជាធិបតេយ្យកម្ពុជាប្រជាធិបតេយ្យអានឹងឈ្មោះទេអានឹងគេហៅថាប្រជាធិបតេយ្យត្បូងចកអញ្ចឹងតើខ្ញុំនិយាយពីចំណុចទី1ចង់បញ្ជាក់ថាបើយើងហៅឈ្មោះខ្លួនយើងថាប្រទេសប្រជាធិបតេយ្យត្រូវតែទទួលយកមតិផ្ទុយត្រូវតែទទួលយកមតិផ្ទុយគ្រាន់តែអ្នកឯងធ្វើតាមមិនធ្វើតាមអ្នកឯងមានច្បាប់អ្នកឯងធ្វើតាមច្បាប់រដ្ឋសភាធម្មតាមតិផ្ទុយដូចខ្ញុំលើកឡើងកាលពីម្សិលមិញអញ្ចឹងព្រមតារានៅសហរដ្ឋអាមេរិកបើគេចង់សង់ជញ្ជាំងព្រំដែន
វាមានមតិទុយប៉ុន្តែបើសភាអនុម័តសំហើយផ្ទុយផ្ទុយទៅវាមានប្រសិទ្ធភាពអីយើងមិនអាចទៅចាត់ទុកអាអ្នកដែលមានមតិផ្ទុយពីយើងនឹងជាខ្មាំងជាសត្រូវទេមិនអាចទេមួយចំណុចមួយបងប្អូនខ្ញុំនិយាយអំពីថានៅលើលោកយើងនេះបើប្រទេសប្រជាធិបតេយ្យបើហៅខ្លួនឯងថាប្រជាធិបតេយ្យអរិយវិទ័យសីសវត្តលើកលែងតែខ្លួនឯងណេះមានតែប្រទេសខ្ញុំនិយាយជាទូទៅទូស្ដីដែលមានមេដឹកនាំជាគិតតកប៉ុណ្ណោះដែលចាត់ទុកអ្នកដែលមានមតិផ្ទុយជាខ្មាំងសត្រូវត្រូវយកទៅចាប់ដាក់គុកនិងសម្លាប់ចោលកូរ៉េខាងជើងប៉ុលពតរុស្ស៊ីបច្ចុប្បន្នតែជាហ៊ុនសែនគាត់ទៅប្រជែងយ៉ាងណាគេគាត់ប្រឆាំងជាមួយរុស្ស៊ីដែរហាទី2បែងចែកឲ្យច្បាស់រវាងគណៈបកប្រឆាំងនិងមហាជនមកបោពាគណៈបកប្រឆាំងបើយើងនិយាយទៅបើយោងតាមហ៊ុនសែននៅស្រុកខ្មែរអត់មានអ្នកណាគេហ៊ានថាអីទេដូចជាបាក់លឹងទីននេះហ្នឹងគណៈបច្ឆន្ទៈអានឹងបោះឆ្នោតមានប្រឆាំងឯណាប្រសិទ្ធិ3រូបបោះឆ្នោតឲ្យហ៊ុនសែនហ្នឹងតំណាងឲ្យគណៈបច្ឆាំងហើយមែនទេហើយអ្នកដែលបញ្ចេញមតិអត់មានគណៈបច្ឆាំងឯណាណាអានឹងគឺជាមហាជនបើមហាជនអ្នកឯងទទួលការគ្រប់គ្រងពីមហាជនណែងជាអ្នកបំរើមហាជនមហាជនគឺប្រជាជនណាទោះជាគេបោះឆ្នោតឲ្យអ្នកឯងក៏ដោយមិនបោះឆ្នោតឲ្យអ្នកឯងក៏ដោយអ្នកឯងគឺជាអ្នកបំរើមហាជនជាមន្ត្រីបំរើមហាជនអញ្ចឹងមតិមហាជនត្រឹមត្រូវទី3គេច្រើនតែនិយាយថាគេយកអានឹងទៅឃោសនាអកុសលឃោសនាអកុសលចង់និយាយថាមូលបង្កាច់លៀបពណ៌ឬពុកពលពណ៌ចឹងបង្ខូចណាញុះញង់អានឹងហៅញុះវិញអាកណាបោះជនណាមូលបង្កាច់ណាជ្រៀងចឹងបង្ខូចញុះញង់ឲ្យកើតជាសម្បត្តិមនុស្សកំសត់ត្រង់ណាត្រង់គេថាពួកប្រឆាំងជេរប្រចោចុះបងប្អូនឥឡូវខ្ញុំសួរតើតើគណៈបកប្រជាជនណាជាពិសេសខ្ញុំឃើញអេអានឹងមិនឃើញដល់រឿងមួយទេសុខសួរខ្ញុំខ្ញុំខ្ជិលមិនចង់និយាយច្រើនប៉ុន្តែវាតែករឿងហ្នឹងនិយាយរឿងព្រៀបកលទៅខ្ញុំទុកកន្លែងមកកន្លែងសិនរឿងព្រៀបកលគាត់ផ្ដាល់បបសុភីណាទៅឲ្យនែសារព័ត៌មានរបស់គណៈបកប្រជាជនរឿងគេជេរប្រចោគាត់ឥឡូវខ្ញុំទុកសិនប៉ុន្តែឥឡូវខ្ញុំសួរចេះគណៈបកប្រជាជនមកណាថាគណៈបកប្រឆាំងជេរប៉ុន្តែខ្ញុំនិយាយច្បាស់គណៈបកប្រឆាំងសូនរ៉ានៅនិយាយដដែលណាគណៈបកប្រឆាំងមិនដែលជេរទេបងប្អូនត្រូវប្រកាន់ពាក្យសច្ចធម៌ទៅនឹងគណៈបកប្រឆាំងមិនដែលជេរទេពេលនោះបងប្អូនឮខ្ញុំនិយាយខ្ញុំភ្ញាក់ព្រឺថាលោកគ្រូគណៈបកប្រឆាំងគ្នាយើងខ្លះជេរថាខ្ញុំថាអានឹងមហាជនទេទី1ជេមិនមែនជាកម្មសិទ្ធិរបស់គណៈបកណាទេលោកសំក៏ជេបងប្អូនប្តីប្រពន្ធឆ្លោះគ្នាក៏ជេអ្នកលក់អនឡាញក៏ជេអ្នកលក់អនឡាញក៏ជេលេងចឹងណាក៏ជេគាត់គណៈបកប្រជាជនទេតើមនុស្សឈួតក៏ជេបើមិនជេជាកម្មសិទ្ធិរបស់កំហឹងជេជេជាកម្មសិទ្ធិរបស់កំហឹងមិនមែនជារបស់គណៈបកណាទេអានេះខ្ញុំនិយាយទី1ថាគណៈបកប្រឆាំងមិនមែនជាគណៈបកដែលជេរទេឥឡូវបើនរឯងថាគណៈបកប្រឆាំងជេរតើនរណាជេរយើងដែលឃើញសំរងស៊ីជេរទេអត់យើងដែលឃើញកម្មសខាជេរទេអត់យើងដែលឃើញមួសខួរជេរទេអត់យើងដែលឃើញអេជាអៀងជេរទេអត់ចឹងនរណាជេរមហាជនឯតាមហាជនណាអញ្ចឹងបើសិនជារាល់ជេរទាំងអស់គឺសុទ្ធតែជាគណៈបកប្រឆាំងហ៊ុនសែនក៏គណៈបកប្រឆាំងដែរហ៊ុនសែននឹងគឺជាសមាជិករបស់គណៈបកប្រឆាំងកូនចៅសំរងស៊ីបាត់ហើយមិនមានដណ្ណាជេរសាហាវយើងហ៊ុនសែនទៀតអានេះអានផ្ទះបាញ់អាឡានបុកអាត្រូវក្របអាពោះវើចុះអ
ឯងមីហងឯងអានោះហ៊ុនសែនមិនបាក់ប្រឆាំងដែរអះល្អដែរបើអ្នកជេររបស់បាក់ប្រឆាំងខ្ញុំសូមយកសម្ដេចមួយមកខាងខ្ញុំឲ្យពួកអត់អ្នកណាជេរឈ្នះហ៊ុនសែនទេងល់ហើយបើហ៊ុនជេរឈ្មោះណាទី1ទី2ណេះនៅក្នុងចំណុចទី3នេះខ្ញុំនិយាយទី2ចំណុចទី2ក្នុងចំណុចទី3ខ្ញុំសួរទៅគណៈបកប្រជាជនថាអ្នកឯងដែលទៅនិយាយលៀបពណ៌ថាគណៈបកប្រឆាំងគណៈបកជេរហ្នឹងខ្ញុំសួរដោយត្រង់ថាអ្នកឯងស្អប់ការជេរប្រមាថឬក៏អ្នកឯងមិនស្អប់ការជេរប្រមាថតើអ្នកឯងកំទេចគណៈបកប្រឆាំងអ្នកឯងមិនចូលចិត្តគណៈបកប្រឆាំងប៊ុនថាច័ន្ទសូរិយាដោយសារតើអ្នកឯងស្អប់ការជេរប្រមាថឬក៏យ៉ាងណាឆ្លើយនឹងច្បាស់ខ្ញុំថាអត់ទេមែនទេបើអ្នកឯងស្អប់ការជេរប្រមាថអាមិចបានជាមិនស្អប់សម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែនដែលគាត់ជេរឈ្ងុយយូសូវ៉ាន់អានឹងខ្ញុំសួរចេះឆ្លើយចេះឬក៏អ្នកឯងនិយាយថាការជេរហ្នឹងជេរនឹងហ៊ុនសែនអត់អីទេនេះច្បាស់ពីណាវានិយាយអញ្ចឹងបើនិយាយអញ្ចឹងចង់និយាយថានៅក្នុងប្រទេសកម្ពុជាមានមនុស្សសម្លាប់មនុស្សម្នាក់អត់អីទេដែលសម្លាប់មកសេរីដែលរំលោភនេះអ្នកស្រុកអ្នកភូមិអីមកសេរីឯចំណែកនៃកូនក្មេងអាយុ13ឆ្នាំនេះវាចាក់កង្កែបមានទោសដាក់គុកឬក៏នៅច្បាប់ណែនិយាយចឹងឆាយាស្រមៃក្រហមអត់មានវាអត់មានបើតែឯងស្អប់ការជេរប្រមាថណាគឺនរណានរណាក៏គេស្អប់ដែរទី1ហេតុអីបានជាខ្ញុំនិយាយថាគណៈបកម្នាក់ប្រជាជនជាគណៈបកជេរបងប្អូនពាក្យថាគណៈបកគឺវាមានក្បាលម៉ាស៊ីនមេដឹកនាំបើអ្នកគាំទ្រឬក៏សកម្មជនឬក៏មហាជនណាអានឹងគេហៅថាមហាជនទេលើកលែងតែថ្នាក់ដឹកនាំជេរអានឹងបានវាតំណាងឲ្យគណៈបកដូចគណៈបកប្រជាជនជាគណៈបកជេរព្រោះហ៊ុនសែនជេរអញ្ចឹងហ៊ុនសែនតំណាងគាត់ជាប្រធានគណៈបកប្រជាជនបកជួងគឺគេហៅបកជេរពីព្រួយព្រោះខឹងវាសនាជេរគណៈបកសង្គ្រោះជាតិអត់អាចហៅបកជេរបានទេព្រោះសំរេកស៊ីអត់ជេរកម្មសខាអត់ជេរផងតែចុះបើនិយាយពីចុះឃើញអ្នកគាំទ្រជេរហ៎អ្នកគាំទ្រវាជេរគ្នាវាណាជេរតែឯងនឹងស្គួតជេរគ្នាមានន័យថាទៅវិញទៅមកតារាដូចហ្នឹងជេរជាមួយគណៈបកជនគេហៅជេរគ្នាអញ្ចឹងគណៈបកជនគេវាជេរអត់វាជេរជេរជាកម្មសិទ្ធិរបស់មនុស្សល្ងងនិងជាកម្មសិទ្ធិរបស់កំហឹងមានពេលខ្លះជេរជាវិជ្ជមានដូចតែខ្ញុំលើកឡើងជេរជាវិជ្ជមានណានេះឧទាហរណ៍ដូចជាយើងឃើញណែគេចាប់ក្មេង10ឆ្អែកក្មេងស្រីយុ10ឆ្នាំរំលោភសម្លាប់ចោលបាវបោះចូលស្ទឹងហើយយើងជាសាច់ញាតិឬក៏យើងមានក្តីអាណិតមេត្តាយើងជេរឃាតករហ្នឹងយើងមិនខុសព្រោះយើងត្រូវជេរតេះឌីលជាអនេកកបកាក្នុងពុទ្ធសាសនាថាមនុស្សប្រភេទហ្នឹងតេះឌីលជាអនេកកបកាច្រើនអនេកមិនដឹងជាត្រូវតេះឌីលយ៉ាងម៉េចឲ្យយើងចង់ជេរឲ្យឆ្អែតឲ្យធូរទ្រូងយើងគេបានឥឡូវខ្ញុំត្រឡប់ទៅខ្លួនឯងមានអ្នកខ្លះជេរគាត់ខុសអ្នកខ្លះត្រូវជាខុសតែចេះតបាតណាបាតណៃជាត្រូវមានតែម៉េចពេលបើគាត់ប្រព្រឹត្តអំពើអាក្រក់មនុស្សប្រព្រឹត្តអំពើអាក្រក់សំទួលការជេរតាអានឹងបើគាត់ប្រព្រឹត្តអំពើអាក្រក់បើហ៊ុនសែនគាត់ជេរដែរគាត់ថាយគេមិនខិតទេហ៊ុនសែនពេលដែលគាត់ខឹងនរណាម្នាក់គាត់មានតឡាការគាត់មានកងកម្លាំងគាត់មានកំណាចណាគុំភីគាត់មានលុយគាត់បញ្ចេញកំហឹងទៅចុះគ្នាជាជនរងគ្រោះមានអង្គុយដាក់ប្រដាសាខ្ញុំមានរឿងដាក់ប្រដាសានៅប្រទេសឥណ្ឌានៅកាលពីអាមេរិកគឺជាជនជាតិអឺរ៉ុបវាទៅឆ្លៀនពីពួកឥណ្ឌាក្រហមវាទៅច្បាំងទៅសម្លាប់ជនជាតិហ្នឹងកាលពី2 300ឆ្នាំមុនយើងកុំនិយាយឥឡូវវាល្អទេ300ឆ្នាំមុនប្រទេសណាក៏មានសង្គ្រាមលើពិភពលោកហ្នឹងជនជាតិអឺរ៉ុបយើងកុំទាន់ថាអាមេរិកពួកអឺរ៉ុបជាពិសេសពួកអង់គ្លេស
ពួកអេកឡង់ពួកអង់គ្លេសពួកបារាំងអេស្ប៉ាញអ៊ីតាលីវាចូលទៅយកទឹកដីអាមេរិកហ្នឹងហើយវាបង្កើតជារដ្ឋហើយវាទៅសម្លាប់បងប្អូនពួកគ្នាហ្នឹងណាគ្នាអត់មានធ្វើអីទេមានអង្គុយដាក់បដាសាអង្គុយដាក់បដាសាបងប្អូនមានដឹងបដាសាមានស្បែកក្រហមតែគេនិយាយថាឲ្យតែប្រធានាធិបតីអាមេរិកណេះឡើងកាន់តំណែងនៅឆ្នាំ0តែងតែស្លាប់ដោយគេធ្វើគុតដោយគេធ្វើឃាតឬក៏ដោយជំងឺហើយរឿងនោះពិតរហូតរាប់រយឆ្នាំហើយទើបតែឥឡូវនេះវាសារប្រលៀបធម្មតារឿងអីក៏ដោយវាមិនអាចថិតថេរទេកាន់វាតែមានផលរបស់វាមានអាយុកាលរបស់វាមែនដូចដុំតែតែក្តៅយ៉ាង100អង្សា1000អង្សាក៏ដោយវាមិនអាចក្តៅ1000អង្សារហូតទេវាត្រូវតែមានថ្ងៃណាមួយវាត្រជាក់អញ្ចឹងអាបដាសាហ្នឹងគឺវាមិនអាចត្រូវប្រសិទ្ធភាពរហូតទេវាត្រូវតែមានអស់កម្មណាឥឡូវអាមេរិកគឺអស់កម្មហើយពួកប្រធានាធិបតីចូលបៃដិនឡើងកាន់អំណាចដូចឆ្នាំ2000នៃដូចជាអស់កម្មត្រឹមចូលបៃដិនណាប៉ុន្តែនៅសល់តែ Bush ចុច W Bush ឡើងកាន់អំណាចបានកន្លះឆ្នាំគេស្លាប់អាមេរិកភារវៈកម្មវៃបហាគេខ្លួននៅសល់ហើយណាអញ្ចឹងមានពេលខ្លះបងប្អូនពេលដែលមនុស្សនឹងមានអំណាចប្រព្រឹត្តអាក្រក់ខ្លាំងពេកវាបង្កើតការឈឺចាប់ដល់ជនទុំខ្សោយគ្នាអត់ធ្វើអីទេមានអង្គុយឲ្យធូបដាក់បដាសាហ្នឹងអានេះមួយដល់ខ្ញុំត្រឡប់ទៅរឿងជេនឹងដដែលខ្ញុំនិយាយឲ្យច្បាស់អានេះមករំលឹកឡើងវិញរឿងព្រៀបកលបងប្អូនខ្មែរយើងថាកុំម៉ៅសូនតារាគណៈបកប្រឆាំងដែរខ្ញុំមិនដែរជេរព្រៀបកលណាតារាជេរគាត់ខ្ញុំជឿតែកំណត់អ្នកឯងមិនដល់ទេណាកុំម៉ៅថាហេហេតុអីបានជាពួកប្រឆាំងទាំងអស់នាំគ្នាជេរបតិចផ្ដាសាមិនមែនទេខ្ញុំនិយាយបាញ់មិនហើយមហាជនទេគណៈប្រឆាំងគេមិនដែរនិយាយពីខុនទេមហាជនទេប៉ុន្តែរឿងមួយខ្ញុំឃើញគេផ្ញើអត្ថបទនៅសារព័ត៌មានហ្នឹងរកសម័យសែនឃើញព្រៀបកលគេបោបាច់សឹកតែរឿងលៀបពណ៌មនុស្សនិយាយមកលៀនពាកក៏ដោយបងប្អូននិយាយ100ទំព័រក៏ដោយបើវាអត់ប៉ិតវាអត់ស្មើនឹងពាកមួយម៉ាត់ទេណាវាអត់ស្មើនឹងពាកមួយម៉ាត់ទេឥឡូវខ្ញុំនិយាយជំនួសចុះពាកនឹងវាត្រូវហ៎ហេតុអីបានជាគេយើងមកថាជេខ្លះបើប្រៀបកលក៏ថាមនុស្សទៅជេរប្រមាថគាត់ឥឡូវខ្ញុំប្រើពាក្យជេរខ្ញុំប្រើពាក្យតែឌីលហើយកុំប្រើពាក្យគណៈបកប្រឆាំងឯសោះណាកុំអីសោះគឺមហាជនត្រូវនិយាយថាហេតុអីបានជាមហាជនមហាជនត្រូវពួកបកប្រឆាំងអត់ឲ្យជេរទេមែនទេបកប្រឆាំងរកបន្លោះណាជេរលោកអើយសូម្បីតែបានគណៈបកភ្លើងទៀនរកកន្លែងបោះឆ្នោតនឹងឃើញផងយើងត្រូវទីមួយកែពាក្យឲ្យត្រូវណាហេតុអីបានជាមហាជននឹងតែឌីលគាត់ប្រៀបកលចម្លើយខ្ញុំដូចខ្លីណាព្រោះគេស្រឡាញ់ព្រោះគេស្រឡាញ់ហើយខកចិត្តអានឹងបានចំអញ្ញៃមិនអត់ចំទេបើនិយាយនេះសូនតារាចំហ្មងចឹងបានថាមនុស្សដែលធ្វើខុសស្រពេចស្រពិលទុកជាខំពិពណ៌នាមួយលានពាកឬក៏មួយលានទំព័រចន្ទរាវិទូក៏អត់ស្មើនឹងពាកមួយម៉ាត់ដែរបងពាកមួយម៉ាត់តែវាត្រូវគឺត្រូវហើយបើថាខុសគឺខុសមកអានឹងវិជាសាស្ត្រណាបើថាខុសគឺខុសអាត្រូវមានតែមួយមូលហេតុដែលមហាជនមួយចំនួនមហាជនខ្លះយើងមិនថាទេបាទមូលហេតុសុគន្ធរិអ៊ុំអ៊ីសែនដែលមហាជនខ្លះតែឌីលនេះវាបកទៅព្រៀបកលព្រោះតែគេធ្លាប់ស្រឡាញ់និងខកចិត្តបើខ្ញុំនិយាយចឹងបងប្អូនអាចយល់ទេអត់ទេបងប្អូន
មនុស្សឆ្លោះគ្នាភាកច្រើនគូស្នេហ៍ជេរប្រចោគ្នាហើយធូរគ្នាឪពុកម្ដាយហ្នឹងណាមិនដែលទៅជេរកូនគេទេឪពុកម្ដាយហេតុអីពួកវាអត់មានមនោសញ្ចេតនាឬអត់មានសម្ព័ន្ធតំណាក់តំណងផ្លូវចិត្តឥឡូវខ្ញុំសួរបងប្អូនយើងនេះមនុស្សអ្នកប្រើគ្រឿងញៀនបកគកដីពេញភូមិមានតែមោម៉ៅក្តៅហើយបងប្អូនមានទៅជេរណាយើងគិតដល់ឃើញមនុស្សចាប់និយាយកាត់ទៅឃើញអូអត់ចាប់មនុស្សបានមួយយើងអត់ទៅចាប់អារម្មណ៍ផងបងប្អូនហេតុអីព្រោះយើងអត់ស្រឡាញ់ព្រោះវាអត់មានមនោសញ្ចេតនាបាទមានមនោសញ្ចេតនាយកអត់មានត្រូវការការខកចិត្តទេបងប្អូនដូចសង្សារប្តីប្រពន្ធចឹងបើកណាក្បត់គ្នាគឺយើងឈឺចាប់ហ្នឹងណាហើយត្រូវឡើងតឡាការឬក៏ត្រូវតេះដៀលគ្នាទោះជាអ្នកខ្លះតេះដៀលជាសាធារណៈនៅក្នុង Facebook អ្នកខ្លះអត់តេះដៀលសាធារណៈប៉ុន្តែឆ្លោះគ្នាតេះដៀលគ្នាប្រៀបកលពីមុនមនុស្សគេធ្លាប់ស្រឡាញ់គាត់ហើយគាត់ធ្វើឲ្យគេខកចិត្តហ្នឹងប៉ុន្តែនិយាយថាទោះបាច់និយាយច្រើនទេណ៎នេះមនុស្សនៅក្នុងប្រទេសកម្ពុជាដែលគេរំពឹងថាអ្នកនឹងជាអ្នកស្អាតស្អំជាមនុស្សដែលអប់រំគុណធម៌ជាមនុស្សដែលអប់រំភាពជាអ្នកដឹកនាំជាមនុស្សដែលនិយាយទៅមានគេជំនឿថាវាអត់ទៅជាអញ្ចឹងអត់ទៅចូលរួមជាមួយចៅពាក្យដែលសំរងស៊ីប្រើណាអត់ទៅចូលរួមក្នុងកំឡុងពេលដែលមនុស្សកំពុងតែជាប់គុកជាប់ក្នុងរាប់រយរាប់ពាន់អ្នកសិទ្ធិមនុស្សបិទគណៈបកប្រឆាំងត្រូវគេសម្លាប់សារព័ត៌មានទាំងអស់ត្រូវគេកំទេចរហូតប្រទេសងាកទៅក្បែរកូរ៉េខាងជើងបែរជាខ្លួនឯងទៅចូលអានឹងគឺវាមហាជនមិនខឹងដែរបើយើងនិយាយខ្លីទៅមានអ្នកខលមិនលើកទេបាទតែប៉ុណ្្នឹងឯងមែនទេហើយនេះនិយាយឲ្យខ្លីទៅគឺមហាជនខ្លះដែលគេធ្លាប់ស្រឡាញ់គាំទ្រខកចិត្តដែលបណ្ដាលឲ្យគេតែដៀលឲ្យខ្លីគឺចប់តែប៉ុណ្្នឹងឯងដូចខ្ញុំលើកឡើងតាមបែបចិត្តសាស្ត្រគឺខ្ញុំលើកឧទាហរណ៍មនុស្ស3នាក់មនុស្ស3នាក់ដែលគេតែដៀលមែនទេដែលគេតែដៀលនឹងមិនតែដៀលបងប្អូននឹងពីណាគេទេខ្ញុំនិយាយអំពីរដ្ឋមន្ត្រីអន្តរជាតិដូចគ្នាចុះទី1សូណារ៉ូសូណារ៉ូគេតែដៀលតែគេតែដៀលគាត់ឆ្អែតទៅសូណារ៉ូគឺគេតែដៀលគាត់ឆ្អែតហើយតាំងពីមុនគាត់ចូលគណៈបកប្រជាជនចេញមកដោយសកម្មភាពរបស់គាត់វាយបោកទៅលើគណៈបកប្រឆាំងអញ្ចឹងគេតែដៀលហេតុអីបានជាមនុស្សតែដៀលសូណារ៉ូពីព្រោះមនុស្សស្រឡាញ់គាត់មនុស្សស្រឡាញ់សូណារ៉ូហើយពេលដែលគាត់ធ្វើសកម្មភាពស្របជាមួយគណៈបកប្រជាជនគេខឹងមែនទេទី2ប្រៀបតលក្រោយសូណារ៉ូឯងគាត់ស្ងាត់ស្ងាត់ទៅហេតុអីបានគេតែដៀលគាត់ចម្លើយលោសិចមួយម៉ាត់ឲ្យទៅពីព្រោះគេស្រឡាញ់គាត់ហើយគេខកចិត្តជាមួយគាត់តែប៉ុណ្្នឹងទេមនុស្សម្នាក់ទៀតដែលគេអត់តែដៀលគេមិនសូវល្វីល្វល់ពីណាគេដឹងទេយ៉ាង François Tan បងប្អូនបងប្អូនឃើញយ៉ាង François Tan មានពីណាទៅជេរគាត់គាត់ចូលគណៈបកប្រជាជនដូចសូណារ៉ូដែរគាត់បានតំណែងដូចសូណារ៉ូដែរគាត់បានតំណែងដូចព្រៀបកុលដែរប៉ុន្តែគាត់បើយើងពីសម្ពាធនៃការជេរបចោយើងនិយាយចឹងចុះតាមពាក្យព្រៀបកុលណាកែគាត់សម្ពាធនៃការតែដៀលអត់មានច្រើនហ្នឹងចាំច្រើនមាន 10% ទៅតែមានមនុស្សយើងវាអត់សោះវាមិនអាចទេព្រះក៏មានគាត់តែយ៉ាងហោចមាន 10% ដែលវាកលាក់វិញដែលកលាក់ទៅព្រៀបកុលនិងសូណារ៉ូវាទៅជា90វិញដោយសារអីដោយសារមនុស្សនឹងនេះដោយសារតែយ៉ាង François Tan មិនដែលធ្វើឲ្យមនុស្សខកចិត្តគាត់មិនដែលបង្ហាញថាគាត់ជាគណៈគាត់មិនដែលបង្ហាញថាគាត់នឹងជាអគុណធម៌
គាត់មិនដែលបង្ហាញថាគាត់ប្រឆាំងជាមួយហ៊ុនសែនគាត់មិនដែលបង្ហាញថាគាត់ហ្នឹងគឺជាមនុស្សមានឧត្តមគតិគាត់អត់ដែលបង្ហាញទេគាត់គ្រាន់តែជាអ្នកសារព័ត៌មានមួយអញ្ចឹងមនុស្សដែលបង្ហាញថាខ្លួនឯងជាមនុស្សគុណធម៌ស្នេហាយុត្តិធម៌ជាមនុស្សស្រឡាញ់ភាពស្អាតស្អំជាមនុស្សអប់រំមនុស្សឲ្យមានគុណធម៌ឲ្យខ្លាំងជាអ្នកដឹកនាំដូចព្រាបកលជាមនុស្សដែលប្រឆាំងជាមួយអំពើអយុត្តិធម៌ដូចនៃអានសូនារោហ្នឹងដូចមនុស្សប្រឆាំងជាមួយអំពើពុករលួយដូចព្រាបកលអីទាំងអស់ហ្នឹងណាអានេះឃើញមនុស្សវាស្រឡាញ់ហើយបងប្អូនខ្ញុំឲ្យគាត់ឲ្យព្រៀបធៀបមើលរវាងព្រៀបកលនិង Young Framework តាំងតំណែងដូចគ្នាចូលគណៈបកប្រជាជនដូចគ្នាប៉ុន្តែ Young Framework តាំងអត់មានត្រូវតាណាទេដោយសារគាត់អត់បានសម្ដែងអគុណធម៌អាស្អាតស្អំអាប្រឆាំងអំពើពុករលួយឲ្យមហាជននឹងគេស្រឡាញ់ជាងមនុស្សគេអត់សូវមានមនោសញ្ចេតនាតំណាក់តំណងជាមួយ Framework តាំងទេមនុស្សមហាជនមានមនោសញ្ចេតនាស្រឡាញ់ទំនាក់ទំនងជាមួយនឹងព្រៀបកលជាតិអញ្ចឹងវាត្រូវតែខកចិត្តអាខកចិត្តហ្នឹងហើយដែលគេជេរនោះប្រិយជំនិត Share វីដេអូនេះទៅកាន់ប្រិយជំនិតដទៃទៀតទូរទស្សន៍សូនតារាគឹមលីអ៊ីវវិចិត្រសួនស្រាច់ខោជន់ផ្ដាច់កាមូលីណាម៉ុនផ្លាស់ប្ដូរផ្នត់កំណត់និយាយខ្លីមកពាក្យត្រូវតែម្ដងអត់មានអីបាច់បកស្រាយច្រើនទេហើយទីច្រឡំថាកុំឈប់ប្រើពាក្យថាគណៈប្រជាជនគេណាគណៈប្រជាជនមួយណាសូនតារាក៏តំណាងគណៈបកប្រឆាំងដែរខ្ញុំមានតែជ័យនរណាផងម្នាក់ប្រធានរបស់ក្តៅទី1រឿងសំទុបបង